บ่มีกะลา5นั้นដាក់ទៅទៅវាមកទៅត្រីកតាំងត្រីកតាំងថ្មជួយហីគេអស់កលាវាត្រីត្រីធំធំបងប្អូនត្រីធំធំហើយកលាមងយើងកលាតូចអេចាប់ទៅបួលអាត្រីកំឡាំងណាត្រីកំឡាំងណាទុកគេមកអូសុំមើលចុះយ៉ាហាទុកបើកទុកមកទុកយើងមួយដាក់ខាងទៅអូមិនចុកមើលអូបើកមកមានអូពូសាមកអត់ទេគេបើកមកមើលហ្នឹងគាត់ថាអូថៃយ៉ាយយ៉ាយគេតัวយ៉ាយយ៉ាយថៃធំយើងកាឡាអឺត្រីបងប្អូនត្រីគាត់ឃើញអាត្រីដូចថៃនេះអាត្រីកតាំងហ្នឹងគាត់បើកទូកមកមើលតានាំកូននាំឲ្យមានពីណាបើកទូកមកហ្នឹងគេមានមានត្រូវមកបើកបើកគាត់ចង់មកដាក់ដែរប្រហែលដាក់ដែរហ្នឹងហើយមើលហ្នឹងឃើញយើងអត់ទៅត្រូវអាថ្ងៃត្រូវមួយស្អីដាក់មុនយើងនិយាយមកអង្គុយចាំមើងស្អីវិញគេដាក់មើងវិញចូលហ្នឹងបាក់ចូលហ្នឹងយត់មុតយត់មុតកតាំងអីអាថៃអាសត្វនេះស្រស់ខ្ញុំបានថៃច្រនកុំច្រនមុតចុងវាមុតឈឺវាច្រនច្រើនមែនងំងំអត់ដឹងអត់ដឹងវាជាប់អត់ជាប់វាអត់ក្រទេតោះយើងលើកបាទមើលត្រូវកលាវាអត់សូវរុំណាអូធំមែនទេគាត់ឃើញត្រីហ្នឹងគាត់ឃើញកតាំងតែកតាំងធំធំហ៎មុតដៃហ្នឹងទេរឿយះបងចាំណាស្វិតបងអីបាក់ទុំមើលទៀតទៅទៅបងចិនមកកុកច្រើអូបាញ់ចង់បាក់ទៅចុយមកឲ្យកុកច្រើមែនទេបងអើយកុកឆោបងប្អូនយប់ហើយយប់ហើយយប់ហើយชูบายบายบาย